ៃតតកៈចំពោះបកលពីររូបទៀតគឺព្រះសិរីបុត្រនិងព្រះមហាមោគលានទៀតព្រះសិរីបុត្រនិងព្រះមហាមោគលាននេះត្រូវកសាងឲ្យបានជាអគ្គសាវកនឹងថែមួយអសង្ខ័យពីលើ100,000កាប់នឹងទៀតនៅឆ្នេះដេញទៅគឺព្រះសម្មាសម្ពុទ្ធអនោមទេស័យទៀតនឹងព្រះសម្មាសម្ពុទ្ធអនោមទេស័យព្រះអង្គបានត្រាស់ដឹងរាប់ត្រឡប់ពីផតកម្មនេះទៅមួយអសង្ខ័យណាមួយអសង្ខ័យមួយផែនផែនដីទៀតហ្នឹងហើយក្នុងផែនដីមួយហ្នឹងគឺមានព្រះសម្មាសម្ពុទ្ធអនោមទេស័យបានត្រាស់ដឹងជាមួយនឹងព្រះសម្មាសម្ពុទ្ធពីព្រះអង្គទៀតរួចមកហ្នឹងមួយអសង្ខ័យហ្នឹងអត់មានប្រពុតអង្គណាបានត្រាស់ទេទៀតតើតែព្រះសម្មាសម្ពុទ្ធបតមុតរៈបានត្រាស់ដឹងហ្នឹងមិនងាយព្រះសម្មាសម្ពុទ្ធបានត្រាស់ទេនៅក្នុងសម័យកាលនោះឯងខ្ញុំកណ្ដាលសម្បត្តិនឹងសិក្សាទៅពីរោះណាស់ក្នុងការដែលបំពេញនៅបារមីហើយនឹងឧបនិស្ស័យមុនដែលជាហេតុនាំឲ្យព្រះសម្មាសម្ពុទ្ធស្ថាបនាព្រះសិរីបុត្រនិងប្រមោគលានថាជាកំពូលលើវិខទាំងឡាយផ្នែកខាងមានបញ្ញាហើយនឹងផ្នែកខាងពិសេសទៅដោយរិទ្ធហើយសម្រាប់ទៅដោយឈាននោះនឹងគឺព្រះសម្មាសម្ពុទ្ធអនោមទេស័យមានព្រះបិតាជាព្រះរាជាទាំងនឹងនៅក្នុងនគរចន្ទមតីនគរចន្ទវតីទាំងចន្ទវតីហ្នឹងព្រះបិតាសោយរាជក្នុងនគរហ្នឹងព្រះបិតាទ្រង់ព្រះនាមថាយសវន្តីព្រះមេតារបស់ព្រះសម្មាសម្ពុទ្ធព្រះនាមយសោធរាព្រះសម្មាសម្ពុទ្ធអនោមទេស័យក៏មានគូអគ្គសាវកហ្នឹងគឺអគ្គសាវកស្ដាំគឺព្រះធរៈនិសុភៈអគ្គសាវកឆ្វេងក៏មានដែរព្រះអគ្គសាវកទាំងព្រះអគ្គសាវកគ្រប់ព្រះសម្មាសម្ពុទ្ធទាំងអស់ទាំងតែមានចឹងហើយក៏មានព្រះសម្មាសម្ពុទ្ធដែលព្រះសម្មាសម្ពុទ្ធដែលបានត្រាស់ដឹងក្នុងអនាគតនោះក៏តែងតែមានគូនៃអគ្គសាវកហើយអគ្គសាវិកាក៏មានក៏ត្រូវតែមានចឹងហើយមានព្រះវិខោដែលជាពុទ្ធុបដ្ឋាក៏មាននឹងចឹងហើយព្រះសម្មាសម្ពុទ្ធអនោមទេស័យនៅក្នុងសម័យមនុស្សមានអាយុ100,000ទៀតនឹងមានអាយុ100,000ហើយព្រះសម្មាសម្ពុទ្ធអនោមទេស័យក៏មានកម្ពស់58ហត្ថទៀតនឹងនៅក្នុងសម័យនោះសម័យនៃព្រះសម្ពុទ្ធហ្នឹងក្នុងកាលនោះឯងព្រះសិរីបុត្រហ្នឹងបានអន្តរយកកំណើតកើតជាព្រាហ្មណមហាសាលទៀតឈ្មោះនេរតៈព្រាហ្មណមហាសាលហ្នឹងឈ្មោះនេរតៈហើយព្រះមោគលានក៏អន្តរយកកំណើតជាកហបតីមហាសាលឈ្មោះប៉ុនវត្តនៈហើយក៏ជាសម្លាញ់ចិត្តស្និទ្ធនឹងគ្នានៅក្នុងថ្ងៃមួយនោះនេរតៈមាននុកនឹងក៏នឹកថាប្រយោជន៍អីដោយសម្បត្តិក្នុងលោកនេះបើសេចក្តីស្លាប់
តាមក្របួចតាមសម្លាប់ជាប់ចនិចអញ្ចឹងដូច្នេះគួរតែនឹងត្រូវលះបង់អំពីសម្បត្តិនេះឲ្យហើយដើម្បីនឹងបំពេញនៅកុសលកម្មទាំងឡាយផ្សេងផ្សេងក៏បានទៅបបួលសម្លាញ់សម្លាញ់បណ្ឌវតនៈនឹងថាទេទៅឯណាបានសម្បត្តិច្រើនដែរទៅបានឯងមិនបួសទេមិនទៅបួសជាតបោះតាមសម្លាញ់ទេជាប់នឹងញាតនោះផងហើយសម្លាញ់នេរតៈនឹងថាណែសម្លាញ់សម្លាញ់ឯងទៅកម្មបរលោកនឹងយោញាតទៅដែរយោញាតទៅជាមួយដែរហើយយកទ្រព្យសម្បត្តិទៅជាមួយដែរថាប៉ុណ្ណឹងក៏នៅតែធ្វើមិនបានធ្វើដើម្បីនឹងលះបង់ទៅបួសដោយសម្លាញ់នឹងមិនបានបើអញ្ចឹងសម្លាញ់នឹងក៏ទៅបួសជាតបោះមានផ្លែឈើជាចង្ហាន់ទៅអ្នកដែលតាមទៅជាមួយទៅបួសជាមួយមានច្រើនទៀតម្នាក់ពីរអ្នក៣អ្នកច្រើនទៅសន្ធប់រហូតដល់ទៅ 74,000 អ្នកទៅតាមនេរតៈហ្នឹងនេរតៈជាអាចារ្យបានសម្រេចនៅអភិញ្ញាបានឈានសមាបត្តិបានអភិញ្ញាទៀតលោកយៈអភិញ្ញាហ្នឹងហើយក៏បានបង្ហាត់បង្រៀនកសិណឲ្យដល់អន្តេវាសិកជាកូនសិស្សបានសម្រេចនៅឈានអភិញ្ញាណាទៀតឈានសមាបត្តិអភិញ្ញាហ្នឹងគ្រប់អង្គគ្រប់គ្នាទាំងអស់74,000ទៀត74,000ហ្នឹងចឹងក្នុងសម័យនោះឯងព្រះសម្មាសម្ពុទ្ធអនោមទេស័យទ្រង់ជ្រាបឧបនិស្ស័យនៃតបោះទាំងឡាយដែលជាអន្តេវាសិកដែលនឹងត្រូវបានសម្រេចនៅគុណធម៌ទ្រង់ស្ដេចយាងទៅតាមផ្លូវអាកាសទៀតដោយរិទ្ធរបស់ព្រះសម្មាសម្ពុទ្ធនៅលើអាស្រមបត្តិរបស់ព្រះតបោះនេរតៈនឹងក្នុងកាលនោះអន្តេវាសិកបានចេញទៅស្វែងរកនៅចង្ហាន់មានផ្លែឈើជាដើមនឹងអស់ទៅនៅតែព្រះនេរតៈជាតបោះណាទៀតព្រះសម្មាសម្ពុទ្ធនៅអំពីលើអាកាសអធិដ្ឋានឲ្យព្រះតបោះនេរតៈនឹងស្គាល់ព្រះអង្គជាព្រះសម្មាសម្ពុទ្ធរួចហើយក៏ទ្រង់ចុះមកស្ថិតនៅលើអាសនៈមួយដ៏សមគួរទៀតល្មមដែរទេតែក្នុងពេលនោះព្រះតបោះបានជ្រាបច្បាស់ថាជាព្រះសម្មាសម្ពុទ្ធត្រួតត្រាពិនិត្យលក្ខណៈនិងដឹងច្បាស់ដោយការអធិដ្ឋានរបស់ព្រះសម្មាសម្ពុទ្ធផងនោះក៏កាន់យកនៅអាសនៈយ៉ាងទៀបក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពនិងជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធក្នុងពេលនោះឯងកាលដែលអន្តេវាសិកត្រឡប់មកអំពីព្រៃបានផ្លែឈើគ្រប់ព្រះអង្គមកហ្នឹងបានសម្លឹងទៅឃើញអាសនៈរបស់ព្រះសម្មាសម្ពុទ្ធខ្ពស់ជាងលោកអាចារ្យហើយក៏បានពោលថាការដែលយើងខ្ញុំនាំគ្នាចេញទៅបាននិយាយគ្នាថាក្នុងលោកនេះគ្មានអ្នកណាប្រសើរដោយលោកអាចារ្យទេចុះឥឡូវនេះលោកអាចារ្យប្រកាសជាថាបានជ្រាបច្បាស់ក្នុងបុគ្គលដែលបានគង់លើអាសនៈដែលខ្ពស់នេះថាជាបុគ្គលអស្ចារ្យជាងហើយព្រះតបោះថាអ្នកទាំងឡាយកំកបីប្រៀបយើងជាមួយនឹងព្រះសម្មាសម្ពុទ្ធប្រៀបបីដូចជាយកក្របស្ពេទៅប្រៀបនឹងភ្នំព្រះសម្មាអញ្ចឹង
នឹងព្រះសម្មាសម្ពុទ្ធមានគុណដូចភ្នំព្រះសម្មាហើយនិរតៈរបស់នឹងទានថាដូចជាក្របស្ពេងអញ្ចឹងកុំឲ្យយកទៅប្រៀបអីនឹងហើយអន្តេវាសកដឹងថាលោកអាចារ្យសរសើរបុគ្គលនេះដល់កម្រិតប៉ុណ្ណឹងគឺមិនមែនតូចតាចទេហើយក៏បានក្រាបថ្វាយបង្គំដោយសេចក្តីគោរពចំពោះព្រះសម្មាសម្ពុទ្ធទៅនឹងហើយក៏បានព្រះនិរតៈតាបោះនឹងចាប់ចែងនៅចង្ហាន់ទានព្រោះព្រះសម្មាសម្ពុទ្ធទ្រង់ស្ដេចយាងទៅនៅពេលផតកាហ្នឹងក៏បានថ្វាយនៅផ្លែឈើជាចង្ហាន់ទេវតាគ្រាន់តែបានជ្រាបដល់ព្រះសម្មាសម្ពុទ្ធទទួលហើយក៏បានបញ្ចូលនៅរស់ជាទិព្វក្នុងផ្លែឈើនោះថ្វាយដល់ព្រះសម្មាសម្ពុទ្ធកាលដែលព្រះសម្មាសម្ពុទ្ធនឹងកំពុងឆាន់ព្រះនិរតៈតាបោះក៏បានសន្ទនាជាមួយនឹងអន្តេវាសិកទៅដោយធម្មកថាផ្សេងផ្សេងនៅពាក្យជាទីសប្បាយរួចទៅនៅពេលព្រះសម្មាសម្ពុទ្ធទ្រង់ផតកិច្ចរួចហើយក៏ព្រះអង្គទ្រង់ព្រះតម្រិះក្នុងបទីថាសូមឲ្យគូនៃអគ្គសាវកមួយលើដោយភិក្ខុសង្ឃនឹងនិមន្តមកក្នុងកាលនោះព្រះអគ្គសាវកទាំងពីរមានព្រះនិសភៈជាដើមនឹងមួយលើដោយភិក្ខុសង្ឃមួយសែនអង្គទៀតដែលជាប់ជាបរិវារនៃព្រះសម្មាសម្ពុទ្ធនឹងមួយសែនអង្គនឹងក៏និមន្តមកដោយរិទ្ធគ្រប់ព្រះអង្គទាំងអស់ហើយក៏ចុះកម្មទីស្ថានអាស្រមបត់នឹងក្នុងពេលនោះព្រះនិរតៈមានតែក្តីជ្រះថ្លាអស្ចារ្យហើយក៏គិតថាអាសនៈមិនទាន់មានសម្ដីអាសនៈព្រះសម្មាសម្ពុទ្ធក៏នៅទៀតក៏បានបង្កប់ឲ្យអន្តេវាសិកទាំងអស់ទៅស្វែងរកផ្កាឈើដែលបរិបូរដោយពួរនិងបរិបូរដោយក្លិនយកមកធ្វើជាអាសនៈដល់ព្រះសម្មាសម្ពុទ្ធឲ្យបានខ្ពស់និងដល់ព្រះភិក្ខុសង្ឃទាំងឡាយដោយអំណាចឈាមដែលជាអចិន្ត័យៈទៀតយើងគិតថាមិនបានទេព្រោះថាមិនទាន់ទាំងបានជាប់វាចាអីរបស់ព្រះតបោះដែលជាប្រធានគឺព្រះនិរតៈនឹងស្រួលបួលផងព្រះតបោះជាអន្តេវាសិកស្រាប់តែបានការឈើមកគ្រប់ព្រះអង្គទៀតដោយកម្លាំងនៃរិទ្ធទៅយកការឈើគ្រប់កន្លែងទាំងអស់ណាមិនដឹងជាថាពីណាពីណីអីមកគឺបានមកភ្លាមភ្លាមព្រឹបព្រឹបក្រាលថ្វាយព្រះសម្មាសម្ពុទ្ធយ៉ាងធំធេងខ្ពស់ស្ដែតនៅអាសនៈសត្វតែជាផ្កាឈើទាំងហើយចំពោះអគ្គសាវកទាំងគូនឹងក៏ប្រណិតប្រណិតច្រើនចឹងទៅប៉ុន្តែតូចទៀតជាងព្រះសម្មាសម្ពុទ្ធហើយសាវកមួយសែនអង្គទៀតហ្នឹងក៏បន្តបន្តទៅគ្រប់បានក្រារួចហើយអរតនីរតនីព្រះសម្មាសម្ពុទ្ធមួយលើដោយតិកសង្ឃហ្នឹងឲ្យនិមន្តគង់លើអាសនៈផ្កានៅក្នុងពេលនោះឯងព្រះសម្មាសម្ពុទ្ធដើម្បីញ៉ាំងបន់ឲ្យសម្រេចយ៉ាងច្រើនដល់អាព្រះតបោះទាំងឡាយហ្នឹងក៏បានចូលកម្មនិរោធសមាបត្តិទាំងហើយព្រះភិក្ខុសង្ឃទាំងឡាយមានព្រះអគ្គសាឲ្យបានសម្រេចទៅជាបន់កសលច្រើនដល់អ្នកទាំងអស់នឹងផងទ្រង់ក៏គង់ចូលកម្មនិរោធសមាបត្តិនៅលើបុព្វាសនៈនឹងក្នុងរយៈកាល7ថ្ងៃមិនលើសមិនខ្វះទេអគ្គសាវកសដំគឺព្រះនិសភៈនិងអគ្គសាវកឆ្វេងអនោមៈ
ក៏បានគង់ចូលកម្មនិរោធសមាបត្តិមួយលើដោយព្រះភិក្ខុសង្ឃ100,000អង្គ100,000តែ100,000ហ្នឹងណាហ្នឹងមិនតិចទេក៏ចូលនិរោធសមាបត្តិព្រមជាមួយគ្នានឹងព្រះសម្មាសម្ពុទ្ធ7ថ្ងៃដែរនៅក្នុងពេលនោះព្រះតបោះដែលជាកូនសាសនៃព្រះនិរតៈក៏មានការឆាន់នៅផ្លែឈើជាធម្មតារាល់ថ្ងៃក្នុងរយៈកាល7ថ្ងៃហ្នឹងដីឡែកតែព្រះនិរតៈតបោះក្នុងពេលនោះបានជ្រើសរើសនៅផ្កាទាំងឡាយក្រងបានទៅជាឆ័ត្របាំងថ្វាយព្រះសម្មាសម្ពុទ្ធអនោមេតសីដោយមិនរវីរវល់ឆាន់នៅចង្ហាន់ផ្លែឈើអីក្នុងរវាង7ថ្ងៃទៀតឈរកាន់ឆ័ត្រផ្កាហ្នឹងបាំងថ្វាយព្រះសម្មាសម្ពុទ្ធដែលចូលនិរោធសមាបត្តិព្រះនិរតៈរបស់ហ្នឹងក៏គឺជាអតីតរបស់ព្រះសិរីបុត្រនឹងហើយណាទាំងហ្នឹងហើយនៅក្នុងពេលហ្នឹងបើអត់មានកម្លាំងនៃបេតិកើតឡើងទេអត់មានកម្លាំងនៃវីរយៈកើតឡើងទេហើយអត់មានកម្លាំងនៃកុសលធម៌ទាំងឡាយកើតឡើងទេឈួរកម្មកើតទាំងហ្នឹង7ថ្ងៃ7យប់ហើយអត់មានឆាំអីសោះមិនមែនចូលនិរោធសមាបត្តិអីណាតែព្រះសម្មាសម្ពុទ្ធព្រះសាវកចូលកាន់និរោធសមាបត្តិទៅអត់មានការដឹងដើម្បីថាចប់រយសពន្ធស្រេកឃ្លានអីទេ7ថ្ងៃហ្នឹងព្រោះរលត់នៅវិធ័យចិត្តអស់ហើយរលត់វេទនាសញ្ញាសង្ខារអីអស់ហើយនឹងប៉ុន្តែព្រះនិរតៈថាបោះហ្នឹងនៅចិត្តជាធម្មតាប្រទៅក្នុងការងារជាកុសលណាទៀតព្រះតេជាធម្មតាមានបានទៅចូលកម្មឈានសមាបត្តិអីដែលលោកបានសម្រេចដែរតែនេះជាកាមាវចរៈកុសលដែលព្រះតេក្នុងអបច្ចាយណៈព្រះសម្មាសម្ពុទ្ធណាមហាកុសលចេតនាកើតឡើងគឺអាចធ្វើការងារបានប៉ុណ្ណឹងណាមហាកុសលនឹងខ្លាំងណាស់ទៀតនឹងមានកម្រិតខ្លាំងដល់ប៉ុណ្ណឹងអញ្ចឹងបានយើងដឹងពីកម្លាំងនៃកុសលនឹងខ្លាំងយើងខ្លប់ទៅជួបប្រទេសនៅកុសលក្នុងសភាពជាបឋិជនហ្នឹងយើងដឹងយ៉ាងនេះយ៉ាងនោះយ៉ាងណាជាធម្មតាប៉ុន្តែថាកម្លាំងនៃមហាកុសលដែលព្រឹត្តទៅដោយឧបនិស្ស័យហើយមាននៅក្នុងសន្តាននៃមហាបរោះនៃបុគ្គលឡើងខ្លាដែលប្រាថ្នាជាពុទ្ធភូមិក្តីប្រាថ្នាជាអគ្គសាវកក្តីហ្នឹងគឺខ្លាំងខ្លាណាស់មហាកុសលហ្នឹងចាំពេលដែលព្រះសម្មាសម្ពុទ្ធមួយអលើដោយព្រះភិក្ខុសង្ឃចេញអំពីនិរោធសមាបត្តិមកនៅក្នុងពេលហ្នឹងព្រះសម្មាសម្ពុទ្ធមានព្រះពុទ្ធដីកាត្រាស់ឲ្យដល់ព្រះអគ្គសាវកទី1គឺព្រះនិស្សភៈហ្នឹងដើម្បីសម្ដែងព្រះធម៌បុព្វាសនានុមោទនីបុព្វាសនានុមោទនីហ្នឹងគឺបុព្វាតាអាសនៈហើយនឹងអនុមោទនាគឺអនុមោទនាអាសនៈជាផ្កានឹងដើម្បីជាការអនុគ្រោះដល់
ព្រះតបស់នេរតិក្នុងវេលាគ្រានឹងទៅតាមអធិស្រ័យនិងឧបនិស្ស័យដែលមានមកណាទៀតសំដែងធ្វើជាប់ទៅសំដែងជាប់ទៅព្រះអគ្គសាវកស្ដាំនឹងសំដែងជាប់ទៅអត់មាននរណាបានសម្រេចគុណធម៌អីសោះអត់ទេព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ឲ្យដល់ព្រះអគ្គសាវកទី2គឺព្រះអនោមៈនឹងព្រះអគ្គសាវកនឹងជាអគ្គសាវកឆ្វេងដើម្បីអនុមោទនីដោយការសម្ដែងប្រធោសម្ដែងប្រធោលើកជាប្រពុទ្ធវចនៈជាបត្រៃបីដកសម្ដែងក្រាំងក្រអៅច្បាស់លាស់និងញ៉ាំងអ្នកស្ដាប់នឹងឯងឲ្យមានការយកចិត្តទុកដាក់ស្ដាប់ដោយសេចក្ដីគោរពប៉ុន្តែស្ដាប់រួចទៅมันបានសម្រេចអ្នកផលអីដែរមកពីអីទៀតមកអំពីរឿងព្រះតបោះទាំងឡាយហ្នឹងគឺជាបុគ្គលមានឧបនិស្ស័យជាមួយព្រះសម្មាសម្ពុទ្ធនៅក្នុងវិស័យនៃព្រះសម្មាសម្ពុទ្ធប៉ុន្តែដោយប្រកបទៅលើព្រះនិរតតបោះទៅព្រះអង្គទ្រង់ត្រាស់ឲ្យអគ្គសាវកហ្នឹងសម្ដែងនៅប្រធមមុនព្រះអង្គនៅក្នុងពេលបន្តមកជាគ្រាលើកទី3នៃការសម្ដែងព្រះធម៌ដែលទៅតែចេញអំពីនិរោធសមាបត្តិថ្មីថ្មីហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងផ្ទាល់ព្រះអង្គនៅព្រះធម៌តម្រូវទៅតាមអធិស្រ័យរបស់ព្រះតបស់74,000អង្គទាំងក្រោយអំពីជាប់នៅព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងហ្នឹងក៏រួចផុតចាអាសវៈ74,000ទាំង74,000អង្គរួចផុតចាអាសវៈគ្រប់គ្រប់ព្រះអង្គទាំងអស់ផុតចាភព3ផុតចាត្រៃលោកហ្នឹងទាំងនឹងក្នុងពេលហ្នឹងគឺជាការបានមកដល់នៅមង្គលដ៏ប្រសើរគឺអរហត្តមេអរហត្តផលហ្នឹងជាប់អញ្ចឹងទៅក៏បានសុំឧបសម្បទាព្រះសម្មាសម្ពុទ្ធព្រះភិក្ខុវេទ្រង់ប្រទានជាអេហិភិក្ខុទៀតណាហ្នឹងបានទៅជាភិក្ខុទាំងអស់ទៅហើយនៅព្រះនិរតកបោះដែលជាលោកអាចារ្យលោកគ្រូនៅនឹងអត់មានបានសម្រេចគុណធម៌អីក្នុងពេលហ្នឹងណាទៀតហ្នឹងហើយមិនក៏មិនបានសម្រេចដោយព្រះតបស់ជាកូនសិស្សសន្ធិទ្ធសន្ធប់នឹងទៅជាលោកគ្រូអាចារ្យបង្ហាត់បង្រៀននៅណាកសិនឲ្យបាននៅឈានសមាបត្តិអភិញ្ញាអីនឹងស្បគ្រប់ហើយស្រាប់តែខ្លួនលោកជាអាចារ្យហ្នឹងមិនបានសម្រេចនៅគុណធម៌ចន្ទពោះហើយខំយកចិត្តទុកដាក់គោរពព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពស្ាប់គ្រប់ហើយខំស្ដាប់ដែរប៉ុន្តែក្នុងពេលហ្នឹងនៅក្នុងមេនរតពរណីអដ្ឋកថាទាំងបានសម្ដែងប្រាប់យ៉ាងច្បាស់ថាការស្ដាប់របស់ព្រះនិរតតាបោះក្នុងពេលហ្នឹងមានចិត្តមិននឹងណជាមួយនឹងព្រះសិទ្ធធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់ថាសម្ដែងមានចិត្តមិននឹងណទេហេតុអីបានជានឹងណពីព្រមជាប់ជំពាក់ចិត្តទៅនឹងព្រះនិស្សភៈថេរៈដែលបានសម្ដែងព្រះធម៌មុនដំបូងហ្នឹង
ចាប់ផ្ដើមពេញចិត្តតាំងពីមុនដំបូងទៀតដល់អញ្ចឹងទៅស្ដាប់ធ្វើក្រោយក្រោយមកទៀតក៏មកតែយល់ចូលចិត្តថាម៉េចហ្នឹងដល់អញ្ចឹងទៅក៏ខានបានសម្រាប់គុណធម៌ចាំពោះទៅនៅជាបថុយជនទៅព្រោះតែចិត្តរវល់រវាយក្នុងពេលហ្នឹងបើកុំតែកន្លែងហ្នឹងបើកុំតែអញ្ចឹងមានបាននៅមួយអាសង្ខ័យមួយសែនកាប់មកទៀតអីត្រូវទៅជាព្រះអរហន្តជាមួយកូនសិស្សអស់បាត់ប៉ុន្តែហេតុបច្ច័យឧបនិស្ស័យហ្នឹងត្រូវតែបន្តការកសាងបារមីដើម្បីឲ្យបានទៅជាអគ្គសាវកហ្នឹងត្រូវតែប៉ុណ្្នឹងតមកទៀតនឹងដូច្នេះរឿងឧបនិស្ស័យហ្នឹងវាត្រូវចិត្តផ្សេងគ្នាអញ្ចឹងទាំងបុគ្គលម្នាក់ម្នាក់ហ្នឹងហើយនៅពេលដែលកូនសិស្សទាំងឡាយបួសរួចហើយជាភិក្ខុរួចហើយក៏បានចូលទៅក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធក្រាបទូលព្រះសម្មាសម្ពុទ្ធសួរថាបបិទ្ធប្រងដល់ចម្រើនព្រះភិក្ខុដែលគង់នៅក្បែរព្រះអង្គនឹងតើលោកមានប្រណិមទៅបដិច្ចហើយលោកនឹងមានឋានៈយ៉ាងណាដែរព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ឆ្លើយតបថាព្រះភិក្ខុនេះមាននាមថានិសភៈថេរៈនឹងមានឧបនិស្ស័យបំពេញបារមីឥឡូវបានដល់ទីបំផុតនៃសាវកបារមីញាណហើយក៏មានការឆ្លាតនៅក្នុងការប្រកាសសច្ចធម៌ដោយតថាគតដែរជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានបញ្ញាគ្រាន់តែឮប៉ុណ្ណឹងមកក៏សម្រេចក្នុងចិត្តរបស់លោកព្រឹបភ្លាមអត់ចាំយូរទៀតហើយក៏ក្រាបទូលដល់ព្រះសម្មាសម្ពុទ្ធថាបើពិតព្រះអង្គដល់ចម្រើនដោយអំណាចការដែលខ្ញុំម្ចាស់បានកម្មនៅផ្កាឆាប់បានថ្វាយព្រះអង្គគង់ចូលសមាបត្តិ7យប់7ថ្ងៃនេះខ្ញុំម្ចាស់អត់មានប្រាថ្នាសម្បត្តិអ្វីក្នុងលោកតែជាមនុស្សទេវតាប្រអិនឬប្រព្រំឡើយតែខ្ញុំម្ចាស់សូមប្រាថ្នាដំណែងដូចលោកម្ចាស់នេះសភៈនេះក្នុងកាលជាអនាគតដើម្បីបានជាសាវកនៃព្រះសម្មាសម្ពុទ្ធអង្គណាសូមឲ្យខ្ញុំប្រកាសណាបានជាកំពូលលើវិខទាំងឡាយផ្នែកខាងមានបញ្ញាឧបនិស្ស័យមកវាត្រូវកន្លែងហ្នឹងទាំងកិច្ចមិនរួចទេទាំងដែលព្រះសម្មាសម្ពុទ្ធមុនហ្នឹងព្រះអង្គស្ដេចជាងមកហ្នឹងក៏ទ្រង់ត្រួតត្រាពិនិត្យដោយមហាករុណាសម្មាបត្តិញ្ញាណដែលជាញ្ញាណស្ទាល់សម្រាប់តែព្រះសម្មាសម្ពុទ្ធហ្នឹងរួចឃើញស្រេចនឹងអញ្ចឹងនៅក្នុងពេលហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបច្បាស់ដោយអនាគតសញ្ញានហើយក៏ទ្រង់ព្យាករណ៍ដល់ព្រះនិរតៈតបស់ហ្នឹងថាកន្លងទៅមួយអសង្ខ័យកំរៃសែនកាប់ទៀតព្រះសម្មណគោតមបានត្រាស់ដឹងឡើងក្នុងលោកនៅក្នុងនគរដែលបបៃដាសោយរាជគឺនគរកបិលផោះហ្នឹងត្រង់ស
្ដេចចេញចាកអំពីសក្យប្រកូលហើយទៅបួសបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធចាំជាកោសពគ្រប់តាំងតែពីព្រះសម្មណៈគោដំនឹងមានប្របាទសរិយសធោទនៈជាពុទ្ធបិតាព្រះនាងសរិមហាមាយាទេវីជាពុទ្ធមេត្តានឹងហើយព្រះមហាមោគ្គលានជាអគ្គសាវកឆ្វេងព្រះអនន្តជាពុទ្ធបថាហើយព្រះនាងខេមាជាអគ្គសាវកអគ្គសាវិកាស្ដាំព្រះនាងឧបលវណ្ណាជាអគ្គសាវិកាឆ្វេងជាកោសពគ្រប់តាំងតែមួយអសង្ខ័យកំរៃសែនកម្មមកម្លេះក្នុងពេលនោះឯងដែលព្រះនិរតកតាបោះបានជ្រាបច្បាស់ថាសេចក្តីប្រាថ្នារបស់ខ្លួននឹងបានសម្រេចនឹងបេតិក៏កើតឡើងសារជាថ្មីហើយក្នុងនេះព្រះនិរតកតាបោះបន្តអំពីសម្រេចកិច្ចការរួចហើយក៏បានជូនដំណើរព្រះសម្មាសម្ពុទ្ធមួយអនុដោយភិក្ខុសង្ឃដែលជាងមកកាន់វត្តពេញទៅតាមផ្លូវអាកាសអស់រលីងនៅតែមួយអង្គឯងក្នុងព្រៃហ្នឹងកូនសិស្សឯងមកតាមព្រះអស់នឹកឃើញដល់សម្លាញ់ទានស្រីវត្តនៈដែលជាកបដីមហាសាលហ្នឹងក៏បានធ្វើដំណើរមកកាន់ផ្ទះស្រីវត្តនៈដែលជាសម្លាញ់ស្រីវត្តនៈថាយីលោកម្ចាស់ជាសម្លាញ់ខាងនិមន្តមកយូរហើយសូមនិមន្តអាសនៈក្រៅរួចហើយរួចទៅសំណេះសំណាលដោយធម្មកថារួចអញ្ចឹងទៅក៏បានរៀបរាប់រាយការអំពីការដែលបានជួបព្រះសម្មាសម្ពុទ្ធនិងព្រះនិរតៈហ្នឹងអញ្ចឹងហើយបានប្រាប់ថាអាត្មាត្រូវបានប្រាថ្នានៅតំណែងដែលជាអគ្គសាវកទី1នៃព្រះសម្មាសម្ពុទ្ធនាអនាគតហើយព្រះសម្មាសម្ពុទ្ធជាកោថាអាត្មានឹងត្រូវបានសម្រេចដូច្នេះសម្លាញ់ចូលប្រាថ្នាជាអគ្គសាវកទី2ក្នុងព្រះសម្មាសម្ពុទ្ធជាមួយគ្នាចុះសម្លាញ់យល់ព្រមទៀតប៉ុន្តែមុននឹងយល់ព្រមក៏មានការត្អូញត្អែបន្តិចសិនដែរខ្ញុំកណាអត់មានការស្និទ្ធស្នាលនឹងព្រះសម្មាសម្ពុទ្ធសោះថានៅលើអាត្មាភិរៈនឹងរួចក៏បានសម្រាប់កិច្ចការនិមន្តព្រះសម្មាសម្ពុទ្ធមួយអនុលើដោយព្រះភិក្ខុសង្ឃនិមន្តមកកាន់ផ្ទះសិរីវឌ្ឍនៈដែលជាកហបតីមហាសាលមានសម្បត្តិច្រើនណាស់សិទ្ធិនឹងណាទៀតក៏បានថ្វាយចង្ហាន់ដល់ព្រះសម្មាសម្ពុទ្ធមានព្រះភិក្ខុសង្ឃសន្ធឹកសន្ធប់អង្គចឹងទៅហើយក៏បានក្រាបទូលព្រះសម្មាសម្ពុទ្ធបន្តទៅថាខ្ញុំប្រកាសណាថ្វាយចង្ហាន់ដែលជាមហាទានក្នុងពេលនេះមិនមែនប្រាថ្នាតំណែងតូចតាចទេដូច្នេះសូមរតនាព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃបន្តការទទួលផុតនឹងឲ្យបានគ្រប់7ថ្ងៃដែលការចង់ធ្វើ7ថ្ងៃទៀតដើម្បីប្រាថ្នាតំណែងនឹងព្រះសម្មាសម្ពុទ្ធទ្រង់ទទួលដោយតណ្ហៃភាពយ៉ាងក្រោយអំពីកិច្ចការងារប្រព្រឹត្តទៅក៏ក្រឹកក្រែងសន្ធឹកសន្ធប់ដោយព្រះភិក្ខុសង្ឃ
ច្រើនសែនអង្គច្រើនម៉ឺនអង្គទៀតមិនតិចទេហើយក្នុងការថ្វាយចង្ហាន់ដាក់បាត្រដល់ព្រះភិក្ខុសង្ឃរាប់តែម៉ឺនសែនអង្គចឹងគឺថាជាការសប្បាយរីករាយអត់មានគិតខ្វល់ខ្វាយនៅក្នុងរឿងសម្បត្តិទ្រព្យអីទេព្រោះថាកាលដែលចិត្តជ្រះថ្លាកើតឡើងហើយសំដីរបស់ដែលជាទីពេញចិត្តក៏ហ៊ានលះបង់ឲ្យដែរនឹងអញ្ចឹងនេះគឺជាកិច្ចការរបស់កុសលធម៌ដែលត្រូវសម្រេចក្នុងពេលកុសលហ្នឹងបានក្រាបថ្វាយបង្គំទៀបបាទទៅមូលនៃព្រះសម្មាសម្ពុទ្ធអនោមត្យសីតាំងនឹងសេចក្តីប្រាថ្នាហ្នឹងបានព្រះសម្មាសម្ពុទ្ធទ្រង់ព្យាករថានឹងត្រូវបានសម្រេចនឹងត្រូវបានសម្រេចយ៉ាងពិតប្រាកដក្នុងសាសនាព្រះសម្មាសម្ពុទ្ធព្រះសមណគោតមហ្នឹងចឹងជាមួយគ្នានឹងព្រះនិរតៈតបោះមួយទី1មួយទៀតទី2ទី1គឺស្ដាំណាទៀតទី2គឺឆ្វេងចឹងហ្នឹងហើយកិច្ចការដែលត្រូវប្រព្រឹត្តធ្វើដោយសេចក្តីពេញចិត្តដោយឧបនិស្ស័យដែលត្រូវថានឹងបានសម្រេចនៅតំណែងដ៏លើសដ៏ប្រសើរយ៉ាងហ្នឹងអញ្ចឹងក៏ត្រូវតែប្រឹងប្រែងបំពេញសេចក្តីល្អដោយឧបនិស្ស័យនៃកុសលសន្ធិសន្ធប់មកទៀតវាចាក់នៅការប្រព្រឹត្តបាបសម្ដែងតូចតាចអីហ្នឹងយ៉ាងណាដោយចេតនាខំវាហើយការងារដែលជាកុសលខំប្រឹងប្រែងបំពេញសពគ្រប់កន្លែងនឹងចឹងការធ្វើទានលះបង់ទ្រព្យសម្បត្តិអីគ្មានគិតភ័យព្រួយខ្លាចអស់ទេទានពីព្រោះតាមពិតអ្នកប្រាថ្នាតំណែងជាសាវកនឹងគឺប្រាថ្នាដើម្បីឲ្យអស់នៅរបស់ទាំងអស់នឹងឯងនឹងចឹងពីព្រោះកំចាំបាច់ពោលថ្មីដល់តថានឹងបរិនិព្វានផុតចាកភព3សម្បត្តិអីអីទាំងអស់ក្នុងនៃជាតិហ្នឹងគឺនឹងត្រូវលះបង់អស់នៅពេលដែលចុតិចិត្តមកដល់នៅពេលដែលមច្ចរាជនឹងមកដល់ហ្នឹងវាត្រូវលះបង់អស់ទៅហើយហើយតាមពិតតាំងចេតនាដើម្បីឲ្យបានជាអកសាវៈហ្នឹងគឺមានតែគិតខ្លាចអស់ហើយតាមពិតហ្នឹងដែលអាចបានជាតំណែងនឹងពិតប្រាកដគឺត្រូវដឹងថាមុខតែលះបង់ចោលតែទាំងអស់ហ្នឹងដូច្នេះការដែលកើតមកមានទ្រព្យសម្បត្តិក្នុងកំណើតជាមនុស្សហ្នឹងបានជាសន្និមត់ថាជារបស់យើងហើយបានជាសន្និមត់ហើយណាទាំងរឿងនេះក៏គួរតែមានឱកាសដើម្បីបំពេញនៅសេចក្តីល្អដោយកាយឬដោយវាចាឬដោយទ្រព្យសម្បត្តិយ៉ាងណាយ៉ាងណាគឺអាចមានឱកាសបំពេញចុះព្រោះរបស់ទាំងអស់បើយើងមិនលះបង់ឲ្យទៅជាទានឬយើងមិនមានកិច្ចការងារជាកុសលដៃដៃដល់ជើងទេក៏មុខតែលះបង់ចោលដដែលទេទ្រព្យសម្បត្តិហ្នឹងក៏ចោលដៃជើងហ្នឹងក៏ចោលដឹកស្ទេចគ្មានសល់ទេទាំងនឹងចឹងដូច្នេះរឿងនេះបើគិតសពសពទៅទ្រព្យសម្បត្តិហ្នឹងមានអីដើម្បីជារបស់យើងគ្រាន់តែសន្មត់ប៉ុណ្ណឹងយើងមិនចាំបាច់ទៅប្រឹងលួចគេខ្ចីគេយកមកធ្វើទានអីអានេះគឺថាវាមានសិទ្ធក្នុងបកលបញ្ញត្តិហ្នឹងដើម្បីបំពេញសេចក្តីល្អដែលជាបរមត្ថធម៌គឺណាទ្រព្យសម្បត្តិជារបស់យើងគឺនៅក្នុងបកលបញ្ញត្តិទេតែបរមត្ថធម៌កើតឡើងជាកុសលទៀតអាហ្នឹងយើងគិតមើលតែយើងសុខចិត្តចោលមួយណាយកមួយណាព្រះបិតាជាមហាសិទ្ធិដែលប្រកោប្រកាសឲ្យអ្នកបម្រើជួយយកទ្រព្យសម្បត្តិក្នុងឃ្លាំងឲ្យទៅជាទៀនអញ្ចឹងហើយអ្នកបម្រើមានតែឆោតអីទៀត
គ្រាន់តែជូនប្រាក់សម្បត្តិឲ្យទៅជាទានសុំចែកបុណ្យពីលោកសេដ្ឋីមានតែអស់ប្រាក់សម្បត្តិខ្លួនឯងអីទៅខ្ជិលអីកិច្ចការងារហ្នឹងលើកលែងតែមិនដឹងលើកលែងតែមិឆាទិដ្ឋិបើថាសម្មាទិដ្ឋិហើយប្រឹងទៅប្រាក់សម្បត្តិលោកសេដ្ឋីទៅតើមិនអញ្ចឹងយ៉ាងណាមិញប្រាក់សម្បត្តិយើងសពថ្ងៃដោយប្រាក់សម្បត្តិលោកសេដ្ឋីដែរមានអីដើម្បីថាជារបស់ខ្លួនយើងទៀតប៉ុន្តែនៅក្នុងការសន្មត់ថាជារបស់យើងអានឹងឯងដែលយើងបានឱកាសធ្វើបុណ្យធ្វើទានទៅព្រោះថាវាមុខតែអស់ចោលទៅដដែលមិនថាកូនចៅថាទាំងជីវិតរបស់យើងហ្នឹងអញ្ចឹងដូច្នេះគឺក្នុងកិច្ចការងារដែលត្រូវធ្វើជាកុសលហ្នឹងសពគ្រប់ទៅសរីវត្តនៈអស់ជីវិតក៏បានទៅកាន់ទេវលោកចំណែកព្រះនិរតៈហ្នឹងក៏បានទៅកាន់ព្រហ្មលោកដោយសម្រេចនៅឈាននោះនៅក្នុងប្រវត្តិរឿងរ៉ាវបន្តមកមិនសូវជាមានអីសពគ្រប់សម្ដែងទេក្នុងរវាងមួយអាសង្ខ័យកំរៃសែនកាប់នេះប៉ុន្តែក៏មានសម្ដែងជាហោហែនៅក្នុងជាតិចុងក្រោយរបស់លោកទាំងពីរហ្នឹងនៅក្នុងពេលវេលាដែលព្រះភិក្ខវព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកទាំងក្នុងជំនាន់សម័យនៃព្រះសាសនាព្រះបរមគ្រូនៃយើងហ្នឹងរៀបរាប់រឿងរ៉ាវរបស់អ្នកទាំងពីរហ្នឹងគឺព្រះនិរតៈរបស់ដែលទៅកាន់ព្រហ្មលោកនោះវិលវល់ក្នុងវដ្តសង្សារអស់កាលយូរអង្វែងទីបំផុតចុងក្រោយក៏បដិសន្ធិនៅក្នុងត្រកូលព្រាហ្មណ៍នៅក្នុងត្រកូលព្រាហ្មណ៍នៅក្នុងផ្ទៃរបស់នាងសារីព្រាហ្មណីក្នុងឧបទេសៈក្រៀមនឹកជនបទនឹងភូមិនឹងភូមិស្រុកនឹងឈ្មោះថាឧបទេសៈទេហើយនាងសារីព្រាហ្មណីត្រូវជាភរិយារបស់មេស្រុកនឹងរបស់មេស្រុកនឹងបានជាប្រសូតចតីនៃនាងសារីមកហ្នឹងដាក់ឈ្មោះថាឧបទេសៈហ្នឹងមកអំពីឪពុកហ្នឹងជាមេស្រុកឧបទេសៈហ្នឹងដាក់ឈ្មោះហ្នឹងតាមឋានៈរបស់ឪពុកជាមេស្រុកប៉ុន្តែសព្រះមចារីតែងហៅថាសារីបុត្រគឺប្រកបទៅលើនាងសារីព្រាហ្មណីដែលត្រូវជាម្ដាយសារីបុត្រហ្នឹងប្រែថាកូននាងសារីនឹងហើយចំណែកស្រីវត្តនៈដែលទៅកាន់ទេវលោកវិលវល់ក្នុងវត្តសង្សារក្រោយមកជាតិចុងក្រោយហ្នឹងក៏បានកើតនៅក្នុងតកូលព្រាហ្មណ៍ដែរកោលិតៈព្រាហ្មណ៍ហ្នឹងហើយនៅពេលដែលប្រសូតមកហ្នឹងក៏មានឈ្មោះថាកោលិតៈហ្នឹងហៅទៅតាមឈ្មោះស្រុកនឹងដែរដែលឪពុកនឹងជាមេស្រុកកោលិតៈហើយស្រុកទាំងពីរនឹងឯងនៅចិត្តក្រុងរាជក្រឹត្យចិត្តក្រុងរាជក្រឹត្យដែលមានឈ្មោះនេឡន្ទាស្រាប់ថ្ងៃហ្នឹងនៅចិត្តក្រុងរាជក្រឹត្យហ្នឹងហើយនៅក្បែរគ្នានឹងដែរហើយតកូលទាំងពីរហ្នឹងតកូលកោលិតៈហើយនឹងតកូលឧបទេសៈហ្នឹងធ្លាប់ជាមិត្តសម្លាញ់នឹងគ្នា7តំណមក7ជំនាន់មកហើយនឹងរត់ជាមិត្តជាសម្លាញ់ជាប់តគ្នាមកអញ្ចឹងដល់ទៅពេលអ្នកទាំងពីរហ្នឹងកើតឡើងក៏រាប់អានជាមិត្តជាសម្លាញ់នឹងគ្នាមានបរិវារហើយហំ
ទៅអត់ឈៀនឬក៏ទៅស្ទឹងអីហ្នឹង500ម្នាក់នោះទៀតតាមហែហោមតាមខែតំហ្នឹងមិនមែនម្មៈល្មមទេណាព្រះសិរីបុត្រហើយនឹងព្រះមុខកលៀននោះព្រះមុខកលៀនគឺព្រះកោលិតៈនេះឯងហ្នឹងដល់ទៅពេលចម្រើនវ័យឡើងមានការកំសាន្តទៅតាមវ័យហើយសម័យមួយក៏មានមហោស្រពគេលេងនៅលើភ្នំក្នុងនគរមេកធៈហ្នឹងអាជុនក៏នាំគ្នាទៅមើលហើយក៏បានរៀបចំអាសនៈក្រេពីរដាក់ចិត្តគ្នាឲ្យឧបទេសៈមាណពហើយនឹងកោលិតៈមាណពហ្នឹងមើលមហោស្រពហ្នឹងមើលទៅលើដំបូងហ្នឹងក៏រីករាយខ្លះក្នុងរឿងដែលគួររីករាយសង្វេគខ្លះក្នុងរឿងដែលគួរសង្វេគឲ្យរង្វាន់គេខ្លះក្នុងរឿងដែលគួរឲ្យរង្វាន់យូរយូរទៅយូរយូរទៅឧបទេសៈហ្នឹងណាទៀតក៏មានសេចក្តីសង្វេគនៅក្នុងរឿងដែលគួរសង្វេគហើយអត់បានរីករាយនៅក្នុងរឿងដែលគួររីករាយទេឈប់រីករាយទៅមានសេចក្តីសង្វេគនឹកឃើញថាអ្នកដែលសម្ដែងមហោស្រពទាំងអស់ហ្នឹងមិនគោះអំពី100ឆ្នាំប្រមាណទេនឹងត្រូវស្លាប់ទៅតើយើងរីករាយអីជាមួយនឹងអ្នកសម្ដែងអស់ហ្នឹងទាំងយើងដែលជាអ្នកមើលហ្នឹងក៏មិនហួសពី100ឆ្នាំក្នុងរវាងតែ100ឆ្នាំលើខ្វះនឹងផងក៏គង់តែនឹងស្លាប់ទៅដូច្នេះអត់មានរឿងអីដើម្បីនឹងរីករាយក្នុងការមើលមហោស្រពហ្នឹងហើយពីរអ្នកហ្នឹងត្រូវគ្នាទៀតមានសេចក្តីសង្វេគដូចគ្នាអញ្ចឹងក៏ព្រមព្រៀងគ្នាដើម្បីស្វែងរកនៅមោក្ខធម៌មោក្ខធម៌មួស្រោតចង្ខរទៀតប្រែមកថាធម៌ដែលទៅរួចផុតអំពីសេចក្តីស្លាប់ព្រោះនឹកសង្វេគក្នុងរឿងស្លាប់អ្នកលេខមហោស្រពក៏ទៅស្លាប់ខ្លួនឯងតែមើលក៏ទៅស្លាប់កន្លែងណាដែលត្រូវរីករាយដូច្នេះត្រូវស្វែងរកមោក្ខធម៌វិញធម៌ដែលត្រូវរួចផុតពីសេចក្តីស្លាប់វិញក៏នាំគ្នាបួសទៅនៅក្នុងពេលហ្នឹងក្នុងក្រុងរាជគ្រឹះហ្នឹងសញ្ជ័យប្រតិជ្ជៈហ្នឹងដែលមានលទ្ធិផ្សេងពីព្រះពុទ្ធសាសនាមានកតស័ព្ទមានគេឈ្មោះនិងមានបរិវារច្រើនអញ្ចឹងអ្នកទាំងពីរហ្នឹងក៏បានទៅកាន់សំណាក់សញ្ជ័យប្រតិជ្ជៈហើយចាប់តាំងអំពីបួសហើយលៀបតការៈច្រើនណាលៀបតការៈហ្នឹងច្រើនសន្ធឹកសន្ធាប់តែកើតមាននៅក្នុងសំណាក់របស់សញ្ជ័យប្រតិជ្ជៈហ្នឹងអញ្ចឹងទៅលោកគ្រូអាចារ្យហ្នឹងក៏គាត់ជាប់នឹងលៀបសការៈហ្នឹងដែរទាំងរឿងរ៉ាវតាមក្រោយទៀតហ្នឹងបញ្ជាក់កន្លែងហ្នឹងអញ្ចឹងទៅហើយរៀនបានតែ2-3ថ្ងៃជាប់លទ្ធិរបស់សញ្ជ័យប្រតិជ្ជៈសួរលោកគ្រូអាចារ្យថាប៉ុណ្ណឹងឯងថាអើតែប៉ុណ្ណឹងអស់ហើយយើងចេះប៉ុណ្ណាអ្នកឯងចេះប៉ុណ្ណឹងដែរអ្នកឯងចេះប៉ុណ្ណាយើងចេះតែប៉ុណ្ណឹងអស់ហើយអត់មានអីរៀនទៀតទេអ្នកទាំងពីរហ្នឹងក៏គិតថាមានបានមកធัวអីអត់មានរួចផុតអំពីសេរីស្លាប់ទេធัวនេះអញ្ចឹងក៏ស្វែងរកសាស្តាក្នុងចម្ពោះទ្វីបទៀនឲ្យតែលឺថាឯណាមានឈ្មោះល្បីមានកេណៈអីអញ្ចឹងដែលជាកេណាចាគឺអាចារ្យលើពួកកតៈច្រើនច្រើនទៅរៀនសពគ្រប់ប្រការទៅមានតែប៉ុណ្ណេះមានតែថាសួរលោកគ្រូនឹងទៅតល់ឆ្លើយមិនរួចនឹងហើយបើតាលោកគ្រូសួរវិញឆ្លើយរួចអស់ហ្នឹងជួបតែប៉ុណ្ណឹងគ្រូហ្នឹងម្ល៉េះហើយក៏វិលត្រឡប់មកកាន់នគរវិញក៏បានសន្ទនាពីគ្រោះគ្នាថាចាំយើងស្វែងរកសាស្តាណាក្នុងលោកដែលអាច
នាំឲ្យយើងបាននៅមុខព្រះធម៌យើងនឹងបានជួបនៅព្រះសាស្ត្រានោះហើយបើអញ្ចឹងយើងសន្យាគ្នាណាអ្នកណាដែលបាននៅអមតៈធម៌មុនណាចេះពីអមតៈហ្នឹងតាំងពីមុនបានត្រាស់ទៀតនឹងចេះដឹងពីរឿងដែលមិនស្លាប់ហ្នឹងពីព្រោះបានពិចារណាពីសេចក្តីស្លាប់ទៅទៅដឹងថាមានស្លាប់មុខតែមានរឿងមិនស្លាប់ហ่ะបានជាសន្យាគ្នាថាអ្នកណារកឃើញមុនចាំនាំយកមកប្រាប់គ្នានឹងរួចទៅអ្នកទាំងពីរហ្នឹងក៏បែកគ្នាតាមទីកន្លែងជួបគ្នាដោយកន្លែងអីហ្នឹងអញ្ចឹងទៅក្នុងសម័យកាលមួយនោះឯងដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រកាសសម្ដែងធម្មចក្រជាប់ហើយសម្ដែងអនត្តលក្ខណៈសូត្រនឹងហើយហើយក៏បានប្រោសនៅយសកលបុត្រនិងសម្លាញ់របស់យសកលបុត្រនឹងហើយឲ្យបានទៅជាព្រះអរហន្តអស់អាសវៈកិលេសជាអេហេភិក្ខុនឹងរួមសរុបទាំងអស់ទៅ60អង្គទៀតដែលជាប្រសង្ឃសាវករបស់ព្រះរាមានុភាពហើយមួយអន្លើដោយព្រះសម្មាសម្ពុទ្ធត្រូវជា61អង្គព្រះសម្មាសម្ពុទ្ធទ្រង់ចេញនៅវស្សាទី1ហ្នឹងទ្រង់មានព្រះពុទ្ធរេការឲ្យចេញផ្សាយព្រះសាសនាប្រកាសគុណព្រះពុទ្ធប្រកាសគុណព្រះធម៌ប្រកាសគុណព្រះសង្ឃហ្នឹងអញ្ចឹងក្នុងពេលនោះឲ្យនិមន្តផ្លូវមួយអង្គព្រះអសិជិនៅក្នុងបញ្ញវគិភិក្ខុបាននិមន្តទៅបិណ្ឌបាតក្នុងក្រុងរាជគ្រឹះនិមន្តទៅបិណ្ឌបាតក្នុងក្រុងរាជគ្រឹះហ្នឹងក៏បានជួបនឹងឧបទេសៈគឺព្រះសិរីបុត្រណាទៀតព្រះសិរីបុត្រចាប់ពឹបបានភ្លាមទៀតព្រះសិរីបុត្រហ្នឹងចាប់ពឹបបានភ្លាមថាលោកម្ចាស់អង្គនេះសង្រួមឥន្ទ្រីយ៍គូឲ្យជ្រះថ្លាណាស់គឺលោកប្រកាសច្បាស់ជាបានសម្រេចនៅអមតៈធោជាព្រះអរហន្តក្នុងលោកពេទ្យពំខានឡើយដូច្នេះគិតនឹងសួរថាតើលោកម្ចាស់បួសចំពោះត្រាប់មកដល់ព្រះឧបទេសៈដែលសាក់ព្រះម្ចាស់ឫទទួលស្គាល់ថាព្រះសិរីបុត្របានជួបជាមួយនឹងព្រះអសិជិនឹងគិតនឹងសួរថាលោកម្ចាស់បុះឧទ្ទិសចំពោះបុគ្គលណាឬថាបុគ្គលណាជាសាស្តាជាគ្រូរបស់លោកម្ចាស់ឬថាលោកម្ចាស់នឹងឯងកបប្រតិពេញចិត្តក្នុងធัวនៃបកលណាប៉ុន្តែបែរទៅជាមានគំនិតមួយទៀតកើតឡើងគិតថាមិនគួរបញ្ញត្តិញ្ញាប់ស្រួលលោកទេព្រោះលោកកំពុងតែនិមន្តបិណ្ឌបាតក្នុងលង្វែកផ្ទះលង្វែកភូមិនឹងអញ្ចឹងដូច្នេះរងចាំមានឱកាសសិនក៏គាត់អញ្ជើញធ្វើដំណើរទៅតាមព្រះអសិជិធេរៈនឹងលួយលួយតាមក្រោយទៅកុំឲ្យតែបាត់តាមលោកនឹងអញ្ចឹងនៅពេលដែលលោកបាននិមន្តចូលទៅក្នុងក្រុងរាជគ្រឹះដើម្បីបិណ្ឌបាតរួចហើយ
បានចង្ហាន់ល្មមសំគូនឹងឆាន់ក៏ស្បែងរកទីកន្លែងឆាន់ណាដល់សំគូក្នុងកាលនោះព្រះឧបទេសៈនឹងក៏បានចូលទៅបំរើដោយការក្រានអាសនៈប្រកេនលោកធ្វើដូចជាអន្តេវាសកណាកូនសិស្សរបស់លោកអាចារ្យអញ្ចឹងហើយនៅពេលដែលលោកឆាន់រួចហើយក៏បានត្រង់ទឹកប្រកេនលោកលៀងប្រហោះឆាន់ចឹងជាការបំរើឧបនិស្ស័យរបស់លោកទន់ភ្លន់មកចឹងទៀតព្រះសិរីបត់នឹងរួចក៏បានក្រាបទូលសួរនៅបញ្ហាដែលលោកចង់បានដឹងនឹងបានជាតាមសាសួរដំណឹងចង់ដឹងមកពីឃើញឥន្ទ្រីលោកនឹងសក្ដិសកុំល្អឃើញការសង្រួមណាស់ទាំងនឹងនឹកឃើញថាទំនោរជាព្រះអរហន្តក្នុងលោកហើយនឹងបានជាតាមបំរើនឹងដើម្បីសាសួររួចទៅក៏បានសួរព្រះអសិជិថេរៈនឹងថាបបិទ្ធលោកម្ចាស់លោកម្ចាស់បួសយ៉ាងនេះបួសឧទ្ទិសចំពោះបុគ្គលណាបុគ្គលណាជាគ្រូជាសាស្តារបស់លោកម្ចាស់លោកម្ចាស់ក៏ប្រទេពេញចិត្តក្នុងធម៌នៃបុគ្គលណាបានព្រះអសិជិថេរៈនឹងឆ្លើយតបថាចម្រើនពរអាត្មាបុគ្គលទៅចំពោះព្រះសាស្តាជាព្រះអរហន្តសម្មាសម្ពុទ្ធជាអម្ចាស់ដែលព្រះអង្គទ្រង់ត្រាស់ដឹងឡើងក្នុងលោកព្រះអរហន្តសម្មាសម្ពុទ្ធនោះឯងដែលបានចេញចាកអំពីសក្ខៈត្រកូលបាបវិជ្ជាហើយក៏បានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនឹងជាគ្រូរបស់អាត្មាអាត្មាកប់ចិត្តចំពោះធម៌របស់ព្រះសាស្តានោះនឹងតំណងចឹងទៅមិនតន់ទទួលព្រះសម្មាសម្ពុទ្ធអីដើម្បីយកមកធ្វើជាគ្រូជាសាស្តាខ្លួនទេព្រះឧបទេសៈនឹងណាស់ទៀតនឹងហើយក៏បានសួរទៅថាចុះព្រះសាស្តារបស់លោកម្ចាស់នឹងមានវាទៈយ៉ាងណាសម្ដែងធម៌នឹងយ៉ាងម៉េចដែរមិននឹងនៅថាព្រះសាស្តាលោកម្ចាស់ណាអានឹងអញ្ចឹងហ្នឹងមិនតាំងទទួលអីថាព្រះសាស្តាយើងអីបើយើងវារួមទាំងលោកផងឥឡូវមិនតាំងដាក់យើងទេថាព្រះសាស្តាលោកម្ចាស់ហ្នឹងមានវាទៈយ៉ាងណាសម្ដែងធัวហ្នឹងយ៉ាងម៉េចដែរអានឹងសាកសួរឲ្យដឹងអញ្ចឹងតែមិនមែនចេះតែមិនមែនចេះតែកម្មយកនៅសាស្តាហ្នឹងដោយមិនពិចារណាទេហ្នឹងដូច្នេះសាស្ត្រាហ្នឹងគឺមកចាក់ប្រកបជាណាព្រោះដើរសួរមកច្រើនហើយឥឡូវសួរអញ្ចឹងទៀតមានវាទៈយ៉ាងម៉េចមានការសម្ដែងធัวប្រាប់មកយ៉ាងម៉េចព្រះអសិជិថេរៈលោកជាព្រះរហន្តនៅក្នុងពេលហ្នឹងមនោរតពរណីអដ្ឋកថាហ្នឹងលោកប្រាប់ថាព្រះអសិជិលោកដាក់ខ្លួនលោកមិនបានលើកតម្កើងអីខ្លួនលោកទេព្រោះលោកអស់ហើយកិលេសដែលជាគ្រឿងលើកតម្កើងខ្លួនហ្នឹងលោកដាក់ខ្លួនលោកចឹងដាក់ថាចេះដាក់ថាអ
នេះមិនមែនជាដាក់អីឲ្យខុសអំពីរឿងពិតទេត្រឹមតែលោកសំដែងអំពីអាការពិតរបស់លោកថាអាត្មាទៅតែមកកម្មធម្មវិន័យនេះថ្មីថ្មីនៅឡើយមិនទាន់បានយូរទេហើយបើអញ្ចឹងការដែលអាត្មាអាចដើម្បីចេះធួអាវិន័យរបស់ព្រះជិនស្រីហ្នឹងនៅតិចណាស់មិនទាន់ចេះបានច្រើនទេអាត្មាបានដឹងសេចក្តីហើយអាចពោលដោយសង្ខេបសង្ខេបបានតែពិសដាមិនបានទេពោលបានសង្ខេបសង្ខេបហ្នឹងនឹងជាការប្រកាសដល់គុណរបស់ព្រះសម្មាសម្ពុទ្ធផងជាគុណរបស់លោកផងដែលជាអ្នកមិនអានលើកតម្កើងខ្លួនមិនអួតមិនអាងហើយក៏ជាការសម្ដែងព្រះធម៌ហ្នឹងគឺជាព្រះពុទ្ធរិកាដែលសម្ដែងនៅសិកដីនៅអត្ថន័យខ្លឹមសារក្នុងសច្ចធម៌ហ្នឹងនៅក្នុងពេលហ្នឹងព្រះឧបទេសៈហ្នឹងក៏មានប្រសាសន៍ទៅថាលោកបុហើយតែជីក្រន់តែជាបរិពាជកជាអ្នកបុដើម្បីស្វែងរកមកពធូរតែមិនតន់បានជាភិក្ខុនៅឡើយទេតែមិនតន់ជាពុទ្ធបរិស័ទនៅឡើយផងក្នុងពេលហ្នឹងណាមិនតន់ទេអញ្ចឹងលោកពោលឡើងថាបើពេតលោកម្ចាស់ឲ្យតែថាលោកម្ចាស់សម្ដែងមកចោះទោះជាសង្ខេបក្តីពុស្ដាក្តីគឺបានទាំងអស់ឲ្យតែចំនៃចំសេចក្តីហ្នឹងហើយបើចំនៃចំសេចក្តីហើយមិនចាំបាច់លោកម្ចាស់ពោលដោយព្រះចិនយនៈច្រើនទេខ្ញុំម្ចាស់អាចយល់នៃបានដោយច្រើនហ្នឹងព្រះឧបទេសៈគឺព្រះសិរីបុត្រហ្នឹងប្រកាសថាអានលោកអាចជួលនៃបានដោយច្រើនហើយឲ្យតែថាសម្ដែងនៃសេចក្តីសំខាន់មកនៅវាទៈរបស់ព្រះសាស្តាហ្នឹងតែអញ្ចឹងទៅព្រះអសិជិហ្នឹងក៏លោកបានសម្ដែងថាយេធម្មេហេតុបពភវាទេសង្ហេតំតថាគតោបានពីបាទទាំងទីបាទហ្នឹងស្មើគ្នានឹង16ម៉ាត់16ជាងយ៉ាងនេះណាយេធម្មេហេតុបពភវាថាធួទាំងឡាយឯណាដែលកើតអំពីហេតុទេសង្ឃេតំតថាគតោគឺព្រះតថាគតទ្រង់ត្រាស់សម្ដែងនៅហេតុនៃធួនោះគ្រាន់តែប៉ុណ្ណឹងមិនចាំបានមួយគាថាឯណាកន្លះគាថាត្រឹមប៉ុណ្ណឹងព្រះឧបទេសៈក៏មានធម្មចក្ខុកើតឡើងបានឃើញនៅធម៌ទាំងធម្មចក្ខុនឹងបានឃើញនៅធម៌គឺយ៉ាងកញ្ញសមុទ្ទយធម្មញ្ញសัพព្រន្តังនិរោធធម្មន្តិធម្មជាតិណាដែលមានការកើតឡើងជាធម្មតាធម្មជាតិនោះរមែងមានការវិនាសទៅវិញជាធម្មតាហ្នឹងគឺបានសម្រេចនៅសោតាបត្តមៈសោតាបត្តផលបានទៅជាសោតាបណ្ឌបកុលបានព្រះអាទិជិះនឹងលោកសម្ដែងប្រកាសថានឹងបន្តជាប់គ្នាទៅទេ
ក្រាន់តែថាទឹកតែបាន2បាទប៉ុណ្ណឹងព្រះសិរីបុត្របានសម្រេចសោតាបរិផលបាទហើយលោកបន្តគៀថាទៅណាដោយ2បាទខាងចុងទៀតថាទេសញ្ញយោនិរោធោចៈអេវង្វេទីមហាសមណោតេនឹងជាមួយគ្នានោះគឺព្រះតថាគតទ្រង់ត្រាស់សម្ដែងអំពីការរលត់នៅធัวនោះព្រះមហាសមណៈទ្រង់ត្រាស់សម្ដែងយ៉ាងនេះអានឹងជាប់មួយប្រគាថានឹងប៉ុន្តែថាសោតាបតផលកើតឡើងតាំងតែទីកន្លះគាថាដោយសេចក្តីថាព្រះឧបទេសៈនឹងលោកមានបញ្ញាក្រាស់បញ្ញារហ័សបញ្ញារវាសមុតចាស់ខ្លាណាស់ទានខិតបាភញាព្រះដឹងដល់យ៉ាងឆាប់រហ័សគ្រាន់តែបានឮព្រះតម្រាស់សម្ដែងមកណាទានចេញអំពីព្រះសម្មាសម្ពុទ្ធតមកបានមានពាក្យហ្នឹងណាបើកុំតែមានព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងអត់ណាចេះថាធัวទាំងឡាយកើតអំពីហេតុទេអត់វាចេះតែថាធัวទាំងឡាយអ្នកដតីធ្វើឲ្យឬថាធัวទាំងឡាយខ្លួនឯងអ្នកធ្វើវាចេះតែអញ្ចឹងឬថាធัวទាំងឡាយហ្នឹងកើតឡើងឯងឯងចេះតែអញ្ចឹងពីណាពីណីមកដែលព្រះមិនទាន់ត្រាស់ចេះតែអញ្ចឹងចេះតែថាបើអ្នកដតីមិនធ្វើឲ្យទេគឺខ្លួនឯងធ្វើឲ្យខ្លួនឯងឬថាកើតឡើងឯងឯងអាហ្នឹងចេះតែប៉ុណ្្នឹងហើយដល់តែថាយេធម្មេហេតុបពភវេទេសង្ឃហេតំតថាគតោអានឹងទាល់តែព្រះបានត្រាស់ទៀតបានមានអ្នកចេះថាតាមកនឹងធัวទាំងឡាយដែលកើតអំពីហេតុនេះពាក្យនឹងពីរស់ណាស់ទៀតកម្រមានក្នុងលោកហើយដល់តែឥឡូវយើងបានស្ដាប់ហើយហើយមួយអនើដោយបន្ទុំឧបនិស្ស័យបារមីក្នុងការសិក្សាព្រះអភិធម្មនឹងស្ដាប់ប្រធัวច្រើនមកយើងក៏បីនឹងបានជ្រាបសេចក្តីនឹងចឹងណាស់ទៀតដោយស្ថិតឋានបរិបត្តិនឹងអាចដើម្បីកិច្ចរួចផុតអំពីធัวទាំងឡាយដែលកើតឡើងប្រហែលនឹងបន្តិចម្ដងបន្តិចម្ដងទៀតដោយមិនរវល់ប្រកាន់ថាធัวដែលកើតឡើងនឹងឯងនៅក្នុងភារៈនៃខ្លួនយើងដើម្បីចាប់ចែងដើម្បីហួងហែងឲ្យទៅជាយ៉ាងនេះឲ្យទៅជាយ៉ាងនោះតាមការគប់ចិត្តឬទាស់ចិត្តនឹងគឺកាត់បន្ថយកន្លែងនឹងប្របានដឹងធัวនឹងទឹកដែលកើតឡើងនឹងព្រោះអាស្រ័យមានហេតុទៅកើតឡើងទាំងដែលហេតុនឹងកណាតគុណម្ចាស់នឹងផុតទៅឡាស់អំពីការប្រកាន់ហេតុនឹងថាអ្នកដតីឬខ្លួនយើងក្នុងហេតុដែលនាំឲ្យកើតធัวទាំងឡាយនឹងអ្នកដតីគឺមិនមែនខ្លួនយើងក៏មិនមែនហេតុនឹងគឺជាធម្មៈពិតពិតទៀតគឺជាបរមត្តធัวសុទ្ធសុទ្ធដែលនាំឲ្យកើតនៅធัวទាំងឡាយហ្នឹងកណាតគុណម្ចាស់អាចដើម្បីរួចផុតបានរួចផុតអំពីធัวដែលកើតអំពីហេតុនឹងបានទៀតព្រោះបញ្ញាឃើញច្បាស់ហ្នឹងចឹងដូច្នេះគ្រប់គ្រាគ្រប់ពេលវេលាទាំងអស់សំដីបានជួបប្រទះនៅបញ្ហាយ៉ាងណាដឹងរឿងរ៉ាវអីយ៉ាងម៉េចគឺការដែលមានជីវិតរស់នៅក្នុងបញ្ហានិងការដឹងរឿងរ៉ាវហ្នឹងមិនផុតអំពីសភាវៈពិតដែលបានកើតឡើងប្រហែលបច្ច័យទាំងដែលកំពុងប្រកាសទេហើយប្រកាសណាគុណម្ចាស់ញាតិញោមបងប្អូនទាំងអស់អាចមានស្មារតីមួយប្រគល់ធัวហ្នឹងទុកដាក់ឲ្យហេតុណាទៀតនឹងកណាញាតិញោមបងប្អូនហ្នឹងសមាទានសិលមិនកាន់យកនៅត្រាប់សម្បត្តិដែលមានម្ចាស់គេមិនចឹងទេណោះមិនទៅលួចមិនទៅប្លន់អីហ្នឹងស្បែកជើងក៏ដោយកង់ម៉ូតូក៏ដោយសម្ភារៈដំណាំដាំដុះសម្ពត់ក៏អាវ
យ៉ាងណាឲ្យតែដឹងតែមានម្ចាស់គេហើយមិនកាន់យកទេព្រោះជាអ្នកមានសិលអានឹងចឹងមែនទេនឹងមានញាតិញោមអីណានឹងថាទៅលួចផ្លន់ឆក់ដណ្ដើមទ្រព្យសម្បត្តិគេមិនមែនគ្រាន់តែថាព្រោះកាន់សិលទៅនឹងឯងថែមទាំងខ្លាចបាបខ្មាស់បាបនឹងខ្លាំងខ្លាក្នុងការរក្សាសិលនឹងទៀតមិនមែនគ្រាន់តែថាកម្មសិលនឹងចង់បានផលចង់បានអានិសង្សបានជាកម្មសិលនឹងមិនមែនទេគឺថាដោយអាស្រ័យការដែលថាខ្លាចបាបខ្មាស់បាបហើយប្រព្រឹត្តទៅជាមួយគ្នានឹងសេចក្តីសន្តោសចំពោះទ្រព្យសម្បត្តិខ្លួនឯងមានតណ្ហាក៏ល្មមប៉ុណ្ណឹងមិនដឹងគេថាទៅលួចផ្លំឆក់ដណ្ដើមទ្រព្យសម្បត្តិគេមកទៅអីអាណិតគ្នាផងនឹងដែលខំស្រឡាញ់ពេញចិត្តទ្រព្យសម្បត្តិនឹងអញ្ចឹងម្ល៉េះហើយក៏អាចមានការរសារសិលនឹងកាន់តែរឹងប៉ឹងមាំតំឡើងរឹងប៉ឹងមាំតំដោយសេចក្តីសន្តោសចំពោះទ្រព្យសម្បត្តិដែលខ្លួនឯងមានបណ្ណាល្មមប៉ុណ្ណឹងអញ្ចឹងហើយក៏មានការអាណិតដោយមេត្តាករុណាចំពោះអ្នកដទៃមិនអាចនឹងដើម្បីទៅលើកដៃឬក៏ប្រើដោយពាក្យសម្ដីឲ្យអ្នកដទៃនឹងទៅលួចទៅផ្លន់អីទេឲ្យតែអ្នកដទៃបានសេចក្តីសុខនឹងក្នុងការដែលមានទ្រព្យសម្បត្តិបណ្ណាបណ្ណាក៏សូមឲ្យបានសុខទៅនឹងអញ្ចឹងយ៉ាងណាមិញកណាគុណចាស់យិតញោមបងប្អូនទាំងអស់ណាទៀតដែលអាចដើម្បីបានដឹងថាធัวទាំងឡាយដែលកើតឡើងនឹងធัวទាំងឡាយដែលកើតឡើងនឹងគឺកើតអំពីហេតុនឹងអញ្ចឹងដូចជាបានដឹងថាធัวនឹងមានម្ចាស់គេហើយអញ្ចឹងដឹងថាធัวនឹងមានម្ចាស់គេនឹងទទួលថែតំរសាឬក៏អាចដើម្បីនឹងថាជាអ្នកស្វែងរកបានមកដោយកម្លាំងញើសឈាមឬដោយមុខរបរអីនឹងយ៉ាងណាតម្រង់ទៅបានទ្រព្យសម្បត្តិនឹងមកហើយនៅគ្រប់គ្រងថែរក្សាទ្រព្យសម្បត្តិនឹងអញ្ចឹងមកកណ្ដាលគុណម្ចាស់ញាតិញោមដឹងថាទ្រព្យសម្បត្តិនឹងមានម្ចាស់គេមិនកាន់យកមិនលួចមិនផ្លំនឹងយ៉ាងណាគឺក្នុងធัวទាំងឡាយដែលកើតអំពីហេតុនឹងដូចគ្នាអញ្ចឹងណាទៀតនឹងធัวទាំងឡាយដែលកើតអំពីហេតុនឹងមិនមែនថាអ្នកដតីនឹងជាមនុស្សជាសត្វបកលណាជាអ្នកធ្វើឲ្យកើតឬថាជាទូខ្លួនយើងដើម្បីនឹងធ្វើធัวនឹងឲ្យកើតប៉ុន្តែធัวដែលកើតឡើងនឹងព្រោះហេតុនៃធัวនោះត្រង់ហេតុនឹងបកណាគុណចាស់យិតញោមចាក់ធ្លុះទៀតចាក់ធ្លុះនៅហេតុនឹងដែលបានដឹងថាហេតុនឹងមិនមែនជាអ្នកដតីហើយហេតុនឹងមិនមែនជាខ្លួនឯងដល់អញ្ចឹងទៅក៏អាចរួចផុតអំពីធัวដែលកើតអំពីហេតុព្រោះប្រកលធัวដែលកើតអំពីហេតុនឹងឯងទុកដាក់សម្រាប់ហេតុដែលនាំឲ្យធัวនឹងកើតឡើងនឹងឯបកណ្ណាគុណម្ចាស់នឹងចង់បានសម្បត្តិច្រើនក្នុងលោកនឹងឬក៏ចង់រួចផុតចាកលោកទាំងនឹងអាចដើម្បីរួចផុតចាកលោកបានទាំងដែលអាចដើម្បីរួចផុតចាកគណតេនគឺថាក្នុងការដែលប្រគល់ធัวទាំងឡាយដែលកើតអំពីហេតុហ្នឹងប្រគល់ធัวហ្នឹងទុកដាក់សម្រាប់ឲ្យហេតុហ្នឹងឯងដែលថាប្រគល់ហ្នឹងគឺនៅត្រង់ណាគឺនៅត្រង់ដែលមានបញ្ញា
មិនបានប្រកាន់ថាជីវិតនៃអាត្មាអញដែលប្រព្រឹត្តទៅដោយធម៌ទាំងអស់ហ្នឹងគឺនៅក្នុងអំណាចអាត្មាអញខ្លួនឯងជាអ្នករៀបចំនៅជីវិតហ្នឹងឲ្យកើតមកអញ្ចឹងទេឲ្យបានមកអញ្ចឹងទេគឺអត់មានទទួលយកមកធ្វើជាភារៈធ្ងន់សម្រាប់ខ្លួនឯងទេអាហ្នឹងវាអាចរួចផុតកន្លែងហ្នឹងដែរព្រះឧបទេសកលោកបានស្ដាប់ទេតាធัวទាំងឡាយណាដែលកើតអំពីហេតុណាលោកកំណត់ដឹកនៅទុក្ខសច្ចៈណាទេហ្នឹងធัวដែលកើតអំពីហេតុហ្នឹងធัวហ្នឹងគឺជាទុក្ខសច្ចៈគឺថាជាទុក្ខដោយសេចក្តីថាវាអត់មែនជាសត្វជាបកលជាតួខ្លួនអីទេព្រោះថាជាទុក្ខហ្នឹងទេសង្ហេតំតថាកតោព្រះតថាគាត់ទ្រង់ត្រាស់សម្ដែងនៅហេតុនៃធัวនោះហ្នឹងគឺជាការសម្ដែងដល់ទុក្ខសមុទ័យសមុទ័យសច្ចៈទាំងគឺហេតុដែលនាំឲ្យកើតនៅទុក្ខហ្នឹងគឺសមុទ័យសច្ចៈដែលព្រះឧបទេសកលោកបានស្ដាប់ប៉ុណ្ណឹងទៅលោកទម្លាក់ធัวដែលកើតអំពីហេតុដែលជាទុក្ខហ្នឹងទេលោកទម្លាក់ចោលព្រុសទម្លាក់ចោលដូចជាបកលទូលនៅរបស់ធ្ងន់ឬក៏ពុនលីសែងនៅរបស់ធ្ងន់ហ្នឹងគឺដល់ពេលវេលាដែលត្រូវទម្លាក់ចោលហ្នឹងគឺថាទម្លាក់នៅរបស់ដែលធ្ងន់នឹងអំពីសិស័កគឺក្បាលឬអំពីស្មានឹងអញ្ចឹងទៅទម្លាក់ចោលអញ្ចឹងនឹងយ៉ាងណាមិញការដែលលោកបានយល់នៅធัวដែលកើតអំពីហេតុនឹងច្បាស់លោកទម្លាក់ធัวនឹងចោលព្រោះជាមួយគ្នានឹងការទម្លាក់ចោលនឹងលោកមានដំណើរផ្លូវដែលត្រូវដើរទាំងលោកមានដំណើរផ្លូវដែលត្រូវដើរគឺដើរចេញអំពីធัวដែលកើតអំពីហេតុនឹងកន្លែងនឹងដែលជាមគ្គសច្ចៈសម្ដីព្រះអសុជិលោកមិនបានសម្ដែងមគ្គសច្ចៈក៏ដោយនៅក្នុងមួយប្រកាសថានឹងតែមគ្គសច្ចៈនឹងកើតឡើងនៅក្នុងព្រះឧបទេសៈទៀតគឺត្រង់ដែលថាលោកទម្លាក់ចោលនៅធัวដែលកើតអំពីហេតុហ្នឹងមគ្គសច្ចៈកើតឡើងហើយនឹងដែលអាចទម្លាក់នៅធัวដែលកើតអំពីហេតុហ្នឹងអញ្ចឹងលោកក៏បានដល់នៅនិរោធនឹងនិរោធហ្នឹងគឺនៅត្រង់កន្លែងណានៅត្រង់ការដែលទម្លាក់នៅសង្ខារធัวដែលកើតអំពីហេតុហ្នឹងចោលលោកដល់និរោធព្រមជាមួយគ្នានឹងដែរនឹងដល់និរោធកន្លែងហ្នឹងគឺព្រះនិព្វានដែលផុតចាកសង្ខារនឹងកន្លែងហ្នឹងទៀតចែកគ្នាកន្លែងហ្នឹងបើថាធัวដែលកើតឡើងអំពីហេតុហ្នឹងគឺថាជាយើងទេអាហ្នឹងនៅក្នុងលោកហ្នឹងជាការជាប់នៅក្នុងពន្ធនាគារជាប់ក្នុងគុកធំនៃវដ្តសង្សារគឺនាមរូបហ្នឹងហើយហ្នឹងជាប់ហើយបើថាធัวក្នុងជីវិតប្រចាំថ្ងៃហ្នឹងជាយើងជារបស់យើងទេជាប់ហើយអានឹងចឹងប៉ុន្តែដល់ទៅបានដឹងថាធัวដែលកើតអំពីហេតុហ្នឹងដែលមានក្នុងជីវិតប្រចាំថ្ងៃកំពុងឃើញអ្វីកំពុងឮអីកំពុងដឹងរឿងអីគ្រប់កាលគ្រប់សម័យទាំងអស់គឺជាការប្រកាសឡើងនៅសភាវៈពិតតែប៉ុណ្ណឹងក៏បញ្ឈប់នៅការចាត់ចែងការហួងហែងការប្រកាន់ចំពោះធัวហ្នឹងថាមិនបានវាអញ្ចឹងវាមិនសមយ៉ាងណឹកគឺកាត់បន្ថយហើយនឹងកំចាត់បងនៅសេចក្តីសង្ស័យហើយនឹងអង្ការមិនយល់ព្រមនោះចោលអស់ទៅទាំងកើតទៅជាការយល់ព្រមកើតទៅជាការល្មមជាមួយគ្នានឹងសភាវៈពិតនឹងចឹងដឹងច្បាស់ជីវិតប្រដីសពថ្ងៃនឹងថាដូច5បូក5គឺ10ហើយទាំងអត់មានរើរួចពី10ទេយ៉ាងណាជីវិតពិតប្រក្តីនឹងតែវាយ៉ាងម៉េចគឺព្រោះហេតុនឹងវាអញ្ចឹងវាយ៉ាងណឹកប៉ុន្តែរឿងសំខាន់នោះគឺវាមិនមែននៅត្រង់ការជ្រុកងប់ប្រកាន់ថាធัวនឹងជាសត្វបកុលទូខ្លួនយើងហើយទៅប្រៀបផ្ទឹមជាមួយនឹងអ្នកដតីថាយើងនឹងឯងអន់ជាងគេឬយើងនឹងក្រាន់ដើរជាងគេទេ
អានឹងវាលែងចាប់យកនៅធัวនឹងទៅប្រៀបជាមួយនឹងអ្នកដតីហើយព្រោះមិនប្រកម្មថាជាខ្លួនយើងមិនប្រកម្មថាជាយើងគ្រាន់តែជាផលរបស់ហេតុតែប៉ុណ្ណោះនឹងអញ្ចឹងរួចហើយក៏បានសាកសួរដល់ព្រះអសិជិថេរៈថាលោកម្ចាស់ព្រះសាស្តារបស់យើងព្រះអង្គគង់នៅក្នុងទីណាអានឹងព្រះសាស្តារបស់យើងណាប៉ុណ្ណឹងទៅទៀតតែកាលណាឃើញធัวគឺឃើញព្រះសាស្តាហើយឃើញព្រះសម្មាសម្ពុទ្ធត្រាស់ដឹងពិតប្រាកដក្នុងលោកហើយព្រះអសិជិថេរៈលោកឆ្លើយថាព្រះសាស្តាស្ដេចគង់នៅនាវត្តវេលវ័នជាកលន្តកនិវេបស្ថានចិត្តក្រុងរាជក្រឹសនឹងអញ្ចឹងទៅក៏បានបញ្ជូនដំណើរព្រះថេរៈបញ្ជូនដំណើរឲ្យលោកនិមន្តតាមអធិស្ឋានទៅហើយក៏វិលត្រឡប់មកកាន់ទីកន្លែងហើយសម្ដៅទៅកាន់ផ្ទះកោលិតៈទៅកាន់ផ្ទះកោលិតៈហ្នឹងក្នុងពេលហ្នឹងព្រះកោលិតៈគឺព្រះមោគ្គល្លានហ្នឹងឃើញមុខញញឹមញញែមស្រស់បោះរបស់សម្លាញ់យីសម្លាញ់ថ្ងៃនេះមុខស្រស់បោះញញឹមញញែមដើរមកអំពីចម្ងាយសំតែបានអមតៈធัวមកជាមួយថៃម៉ាត់សម្លាញ់ថ្ងៃនេះខ្ញុំបានអមតៈធัวហើយនឹងពេលនឹងឯងក៏បានរៀបរាប់ដំណើរដែលបានជួបនឹងព្រះអសិជិថេរៈរួចទៅក៏បានពោលសម្ដែងនៅព្រះគាថានឹងទានយេធម្មាហេតុបពវាទេសង្ហេតង្គតថាកតោទេសញ្ញចយោនិរោធោចៈអេវង្គរាទីមហាសមណោតេធัวទាំងឡាយណាដែលកើតអំពីហេតុព្រះតថាគតទ្រង់ត្រាស់សម្ដែងនៅហេតុនៃធัวនោះព្រះតថាគតព្រមជាមួយគ្នាទ្រង់បានត្រាស់សម្ដែងអំពីនិរោធធัวគឺព្រះមហាសមណៈទ្រង់ត្រាស់សម្ដែងយ៉ាងនេះឯងជាប់មួយប្រកាសថាទានព្រះតាមោគលានបានសម្រេចសោតតាបត្តិផលអាហ្នឹងជាប់មួយប្រកាសថាហ្នឹងអញ្ចឹងបានសោតតាបត្តិផលដោយអាស្រ័យការស្ដាប់ព្រះធម៌ទានឧបនិស្ស័យគ្រប់គ្រាន់ហើយគ្រាន់តែថាបើព្រះសម្មាសម្ពុទ្ធពុំតន់បានត្រាស់ហើយពុំតន់សម្ដែងធម៌ទេពុំបានស្ដាប់ព្រះធម៌នោះគឺមិនតន់បានត្រាស់ដឹងនៅសច្ចធម៌ទានអានឹងគ្រាន់តែបានស្ដាប់ទៅតាមឧបនិស្ស័យសំបីសេចក្តីសង្ខេបមួយព្រះគាថាឬក៏បន្លាស់គាថាក៏អាចដើម្បីបានការត្រាស់ដឹងនៅសច្ចធម៌កណាកូនចាស់ញាតិញោមបងប្អូនមានការជួបប្រទះនៅធัวពិតក្នុងជីវិតប្រចាំថ្ងៃចឹងទេហើយអាចមានបញ្ញាចេះព្រមចេះល្មមជាមួយគ្នានឹងធัวពិតហើយបន្តបងនៅការអអន់ចិត្តការខឹងការក្រោធហើយនឹងសេចក្តីស្រវឹងដោយលោភៈដោយការចាប់ជំពាក់នៅក្នុងសេចក្តីហ្នឹងអានឹងអាចដើម្បីបានជួបប្រទះនៅបរមត្តធัวដែលជាធัวពិតយ៉ាងនឹងចឹងទេទានញាតិញោមបងប្អូនទាំងក្នុងជីវិតរាល់ថ្ងៃសូម្បីនៅក្នុងសម័យណានៅក្នុងកលៈទេសៈណាក៏ដោយមិនអាចដើម្បីថាមានអ្វីផុតអំពីធัวពិតដែលបានកើតឡើងអំពីហេតុបច្ច័យនឹងទេហើយនឹងដល់ទៅអញ្ចឹងសម្លាញ់ពីរអ្នកនឹងគិតថាយើងនឹងទៅគាល់ព្រះសាស្តាដាច់ត្រង់គង់នៅនាវត្តវេលវ័នប៉ុន្តែថាក៏គួរតែទៅបបួលលោកអាចារ្យយើងសិនណាព្រះសិរីបុត្រនឹងលោកធ្លាប់តែទំនុកម្រងដឹងគុណរបស់អ្នកដែលមានឧបការៈគុណប៉ុន្តែក្នុងពេលហ្នឹង
លោកបានលើកចោលនៅភាពជាអន្តេវាសិករបស់អាចារ្យសញ្ជ័យព្រះទេជៈនឹងទៅហើយប៉ុន្តែថានឹកអាណិតនឹកសំណោះលោកគ្រូអាចារ្យចង់ទៅប្របួលគាត់ដើម្បីឲ្យបានទៅជួបព្រះសាស្តាព្រះអរហន្តសម្មាសម្ពុទ្ធនៅពេលទៅសំណេះសម្ដៅគ្នារួចក៏បានប្របួលលោកគ្រូអាចារ្យនឹងទៅគាល់ព្រះសម្មាសម្ពុទ្ធថាលោកអាចារ្យនៅធ្វើអីមិនអាចតំបីនឹងអាជួបប្រទេសនៅអមតៈធัวឡើយលោកអាចារ្យហ្នឹងក៏បែត្រឡប់មកក៏បែប្របួលសម្លាញ់ទាំងពីរអ្នកហ្នឹងវិញប្របែប្របួលថាអ្នកទាំងពីរទៅឯណានៅក្នុងសំណាក់របស់យើងហើយយើងនឹងញ៉ាំងលៀបញ៉ាំងយុះឲ្យកើតឡើងព្រមជាមួយគ្នានៅក្នុងពេលហ្នឹងគឺថាលើកយកនៅលៀបហើយនឹងយោះនឹងមកបបួលអ្នកទាំងពីរហ្នឹងដាក់ចូលទេទាំងលៀបហើយនឹងយោះហ្នឹងដាក់ចូលជាមួយសពតាបណ្ឌបកុលទេបច្រកចូលទេហ្នឹងទាំងមិនចូលឡើយបថាភាឯករាជ្យឯកឯករាជ្យលើផែនដីក្តីសក្កិសក្កិមនេអ្នកវាដំណើរទៅកម្មស្ថានសួគ៌ក្តីសព្វពលកាធិបច្ចេណៈភាពជាអធិបតីលើលោកទាំងពួងក្តីសោតតាបត្តិថលង្វរង្គសោតតាបត្តិផលប្រសើរជាងនឹងអញ្ចឹងដូច្នេះដាក់មិនចូលទេលៀបយុះអីក៏មកបបែកប្របួលហ្នឹងព្រះឧបទេសៈបានពោលឡើងថាភាពដែលខ្ញុំជាអន្តេវាសិករបស់លោកនឹងចូលលើកចោលចុះឥឡូវនេះគ្រាន់តែសម្រេចថាតើលោកអាចារ្យទៅឬមិនទៅតែប៉ុណ្្នឹងទេហ្នឹងដល់តែប៉ុណ្្នឹងលោកគ្រូសញ្ជ័យហ្នឹងគាត់ដឹងថាប្របួលលែងបានហើយបើអញ្ចឹងគាត់ក៏ឆ្លើយតបទៅថាក្នុងការដែលយើងចំណាស់នេះហើយយើងមិនអាចតម្លៃជាកូនសិស្សនៃបកុលណាបានទេបើអ្នកចង់ទៅទៅទៅហ្នឹងអញ្ចឹងគ្រាន់តែប៉ុណ្្នឹងក៏សាវកហ្នឹងក៏បានកិច្ចចេញទៅជាមួយគ្នានឹងកូនសិស្ស250ទៀតកូនសិស្សរបស់គ្រូសញ្ជ័យច្រើនណាស់ណាច្រើនណាស់ប៉ុន្តែដែលមកតាមព្រះសិរីបុត្រនិងព្រះមោគលានឹង500ទៀតក្រណមកតាមប៉ុន្តែមកជាប់ជាមួយគ្រូសញ្ជ័យ250អ្នកទៀតចេញមិនរួចនឹងឧបនិស្ស័យមនុស្សយើងវាផ្សេងគ្នាអញ្ចឹងទៅបានតែ250ទេតើទៅតាមព្រះសិរីបុត្រនិងព្រះមោគលានឹងគ្រាន់តែគូសម្លាញ់ទាំងពីរហ្នឹងបានចេញផុតទៅឈាមក្តៅក្តៅទាំងចេញតាមមាត់គ្រូសញ្ជ័យវកវកនឹងឈឺចិត្តទាំងឈឺចិត្តត្រង់ដែលថាគេលះបង់ខ្លួនចោលទៅរកអ្នកដទៃឈឺចិត្តណាហ្នឹងឈឺចិត្តហ្នឹងដោយសារអីទាំងដោយសារកុសលឬអកុសលអកុសលទាំងដោយអកុសលយ៉ាងក្រោតក្រៀតដោយអ៊ីសាដោយការច្រណែនដោយមច្ឆរិយៈដោយសេចក្តីកំណាញ់កំណាញ់អីកំណាញ់វណ្ណៈកំណាញ់លៀបតការៈកំណាញ់អីសពតែគ្រប់ទាំងអស់គឺកំណាញ់កិត្តិស័ព្ទគេឈ្មោះរបស់ខ្លួននឹងមិនចង់ឲ្យមានអ្នកដទៃនឹងឯងបានប្រសើរគ្រាន់បើជាងទេហ្នឹងនៅពេលដែលធ្វើដំណើរទៅកាន់វត្តវេលវណ្ណនឹងព្រះសាស្តាព្រះអរហន្តសម្មាសម្ពុទ្ធកំពុងតែទ្រង់ត្រាស់សម្ដែងព្រះធម៌នៅដំណាលបរិស័ទនឹងទ្រង់ទតប្រណិតឃើញគូដែលសាវកនឹងកំពុងតែធ្វើដំណើរលួយលួយទៅក៏ទ្រង់មានប្រពុតតរិកាចំពោះបរិស័ទ
្នុងទីនោះថាអ្នកទាំងឡាយមើលចុះគូនៃសាវករបស់តថាគតមកហើយនឹងអញ្ចឹងព្រះអង្គទ្រង់ព្យាករហើយជាស្រេចណាទៀតនឹងក្រាន់តែបានចូលទៅដល់ក្រាបថ្វាយបង្គំព្រះរាមាបភារួចហើយក៏ស្ដាប់នៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធហើយជាបន្តក្នុងកាលនោះបរិស័ទបរិវារ250ក៏បានអស់អាសវៈកិលេសបានសម្រេចទៅជាព្រះរហន្តដែលឡែកតែព្រះឧបទេសៈនិងព្រះកោឌិតៈដែលមានញាណដ៏ធំដែលជាសាវកបារមីញាណធម្មតាសាវកបារមីញាណដ៏ធំយ៉ាងនេះក៏មានភាពយឺតយូរបន្តិចក្នុងការត្រាស់ដឹងនឹងនៃអត្តកថាលោក5ណាទៀតមានទាន់បានសម្រេចអីនឹងនៅជាសត្វតាបណ្ឌបកុលទាំងពីរអ្នកនៅឡើយនឹងចឹងទៅតែក៏បានសុំព្រះរាមានុភាឧបសម្បទាទ្រង់ក៏ប្រទានឧបសម្បទាជាអេហិភិក្ខុបានគ្រប់ព្រះអង្គទាំងអស់ទាំង250ហើយនឹងទាំងព្រះឧបទេសៈនិងព្រះមហាមោគលាននឹងនៅថ្ងៃទី7បន្ទាប់អំពីបុះហើយព្រះមហាមោគលាននឹងឯងក៏បាននៅក្នុងកាលហាលូកាលវាលក្រៀមក្នុងនគរមគធៈនឹងកាលវាលក្រៀមនឹងកំពុងតែងុយទៀតងុយនៅវេលារាត្រីនឹងងុយកំចាត់ថៃនិមិត្តអីនឹងមិនទាន់បានព្រះសម្មាសម្ពុទ្ធទ្រង់តែសម្ដែងឲ្យមានជាសេចក្តីសង្វេគហើយសម្ដែងនៅធាតុកម្មដ្ឋានក៏បានញ៉ាំងព្រះមហាមោគលានឲ្យបានសម្រេចជាព្រះអរហន្តនឹងបានទៅអស់អាសវៈកិលេសបន្តមកនៅក្នុងថ្ងៃ15កើតខែមិញហ្នឹងមិញធិបណ្ឌមីព្រះធម្មសេនាបតីសេរីបុត្រហ្នឹងបានបក់ផ្លិតថ្មៃព្រះរាមានុភិយនៅនឹងសូករខាតាដែលជាគហាភ្នំកិច្ចកោតទាំងដែលទ្រង់សម្ដែងព្រះធម៌ប្រោះទីឃៈអ្នកខៈប្រតិជនទីឃៈអ្នកខៈហ្នឹងគឺຕົកកញ្ចក់វិញតែទីឃៈអ្នកខៈហ្នឹងត្រូវជាក្មួយព្រះសេរីបុត្រហ្នឹងទ្រង់ត្រាស់សម្ដែងអំពីវេទនាបរិគហសោតគឺប្រសោតហ្នឹងកាន់យកនៅវេទនានឹងឯងដែលជាអារម្មណ៍នៃសតិនឹងដោយសុខវេទនាដោយទុក្ខវេទនាដោយអទុក្ខមសុខវេទនានឹងសម្ដែងចឹងទៅទីឃៈអ្នកខៈហ្នឹងក៏បានសម្ដែងសោតាបត្តផលតែព្រះសេរីបុត្រលោកស្ដាប់យល់នៅពេលដែលព្រះអង្គទ្រង់សាសសម្ដែងធัวនឹងប្រົບចំពោះទីឃៈអ្នកខៈទេតែព្រះសេរីបុត្រកាន់យកសេចក្តីនៃព្រះធัวក៏អស់អាសវៈកិលេសទៅនៅក្នុងសុគរខាតានឹងពោលហៀនៃភ្នំកិច្ចកូននៅក្នុងថ្ងៃហ្នឹងដែលព្រះអង្គទ្រង់មានការសន្និបាតសម្ដែងអវាទបាទឯមកនឹងចឹងហើយចំពោះភិក្ខុសង្ឃ1250អង្គហ្នឹង1000អង្គហ្នឹងដែលនៅក្នុងបុរាណចេដិលហ្នឹង1000អង្គហ្នឹងហើយនឹង250មួយលើដោយព្រះស្រីបុត្រនិងព្រះមោគលានដែលបាននាំគ្នាទៅបួសជាមួយគ្នានោះនឹងអវាទបាទឯមកហ្នឹងប្រកាសណាគុណចាស់ធ្លាប់បានស្ដាប់ញឹកញាប់ហើយដោយសេចក្តីដោយអត្ថន័យយ៉ាងណាតែព្រះសាស្តាទ្រង់ត្រាស់សម្ដែងទៀតបន្តបន្តមកនៅពេលដែលអនាថបនិកសិទ្ធិបានសាងនៅអារាមគឺវត្តចេតពន្ធនឹងថ្វាយរួចហើយព្រះអង្គទ្រង់គង់នៅនៃវត្តចេតពន្ធទ្រង់ស្ថាបនាចំពោះព្រះសិរីបុត្រនឹងថាជាកំពូលលើសវិខទាំងឡាយផ្នែកខាងមានបញ្ញាព្រះមហាមោគលានកំពូលលើសវិខទាំងឡាយ
ផ្នែកខាងមានរិទ្ធនឹងតែការចូលឈានរហ័សមានរិទ្ធក្នុងការសម្ដែងរិទ្ធអាចដូចជាប្រពន្ធនៅក្នុងរឿងដែលផ្ចាញ់នៅនន្ទោបណ្ដន្តនិករាជអីជាដើមហ្នឹងចាំទាំងដូច្នេះសេចក្តីសង្ខេបតែខ្ញុំកណ្ដាលខ្ញុំបានរៀបរាប់ប្រវត្តិនៅឯកតតិកៈបុគ្គលហ្នឹងគឺបកណ្ណាគុណម្ចាស់យកខ្ញុំស្ដាប់ទៅក៏អាចដើម្បីមានស្មារតីប្រទៅនៅក្នុងសេចក្តីជ្រះថ្លាហើយសង្វេគចំពោះវត្តសង្សារយ៉ាងណាហើយនឹងអាចដើម្បីកាត់បន្ថយនៃការជាប់ជំពាក់ចំពោះកាមគុណជារបស់មនុស្សនឹងយើងមានទៅរស់អីនៅជាមួយយូរប៉ុណ្ណាទៀតនឹងត្រូវប្រត់ប្រាស់ចោលទៅគ្រប់ជាតិនឹងហើយទីបំផុតដូចជាព្រះរហន្តសម្មាសម្ពុទ្ធទ្រង់បរិនិព្វានទៅអត់មានបានអីអំពីលោកនេះឡើយសូម្បីតែសរីរៈព្រះអង្គណាទៀតនឹងក៏មិនអាចដើម្បីមានអ្វីអាជារបស់ខ្លួនជារបស់សត្វបកុលណាឡើយនឹងហើយគឺថាត្រូវចោលទាំងអស់វៃវៃនៅក្នុងលោកនេះគឺសម្រាប់នៅព្រះនិព្វានដោយពុំមានកាន់យកនៅអ្វីតិចតួចក្នុងលោកនេះទៅជាមួយឡើយទៅផុតទុកដោយប្រការទាំងពួងចឹងទៀតដូច្នេះគឺថាដែលអាចដើម្បីរួចផុតចាកទុកបាននោះមិនមែនជារឿងដែលត្រូវកាន់យកនៅអ្វីមួយទៅឡើយម្ល៉េះអាតើអ្នកដែលប្រកបដោយអង្គ8ប្រការដែលជាដំណើរទៅកាន់ព្រះនិព្វាននោះគឺជាការរលាស់ចោលនៅឆន្ទរាគៈគឺសេចក្តីត្រេកអរពេញចិត្តក្នុងសង្ខារធម៌ទាំងឡាយទាំងពួងដែលកើតអំពីហេតុបច្ច័យ